却东南飞，红却东南飞。兰姐，像我们好的是不是要来干带身带นี่จะกลายนะอ๋อกลายหลุดตึกหลุดตึกไอ้จะหลบตึกสันเต ปิดยัดพอนะมาคันนะมาหลัดจันบ้ากระไซไอ้บองเคยมุกกันบอกโอนพองมันบานตีโอนมันตอบรับแกบองพองมาได้ตีไอ้บองมือติดตีในปราลีขยำจังแต่มาตันเลมาเพลดหลานจีเนี่ยพระกระโปรงรองจามพร้อมซ้ำเตอร์ในปราลีบ้านบ้องกับน้องอ้นเตอร์มันบาดดีขยำจังแต่มันเองในปราลีปัจจัยอกุณแน่ชับเตยชับเมานะบ้องรองจำจูดิ้งเลยเอา一生相随怎奈何却之间伤心泪此情难圆念成灰人生如此刻骨时间几回梦的是你念的是我情难路漫漫人憔悴念的是你看的是我待时间轮回来世再会孔雀东南飞xanh chị bằng đôi thăm mò ôn đôi chia chị tật chị rập bò ôn chụp bò bò mình ai cắt đặt chị riêng rồi hôn去
Chồng chinh ơn tới hai rong chăm ơn mong là sư niên là sư ô chinh đã lu mãn mãn rin chào thuê niên là sư niên là sư ô đầy sư tiên luôn hồi兰芝，梦的是你。兰芝，念的是我。情感路漫漫，人憔悴。念的是你，盼的是我。待时间轮回，来世再会。Mà nó đánh bệnh đất trong xoay rơ Bài chơi lúc xa Thay này bạn chụp lơ Sài ca dâu chơi lắm Cơ chơi này sai兰芝，
សូមអភ័យទោសឲ្យកូនផងឡានជឿបងនឹងទៅកំដរអូនវូលីវឹងស៊ីស៊ីនជឺឆាងបៀលីផៃហួយធីងស៊ូសៀចង់ឈិននឹងឡានជឿស្រាប់អយុធធរអយុធធរពេកហើយខ្ញុំចង់ប្រាប់រឿងមួយតែអ្នកទាំងពីរកុំបន្ទោសខ្ញុំម៉ែពួកគេកំសត់ដល់ម្លឹងហើយមានរឿងស្អីមកនិយាយចេញមកការពិតរឿងឡានជឿមិនអាចបង្កើតកូនបានគឺខ្ញុំកុហកអ្នកស្រីចៃថាម៉េចម៉ែគឺម៉ែក៏ហក់គាត់ហើយព្រោះលោកម្ចាស់កៅឲ្យម៉ែធ្វើអញ្ចឹងគេថាបើមិនអញ្ចឹងមួយជាតិនេះហួយអើគ្មានថ្ងៃឡើងដំណែងទេម៉ែខ្ញុំសុកចិត្តធ្វើជាមន្ត្រីតូចតាច់មួយជីវិតក៏មិនអាចក្បត់មនសិការទៅកុហកគេបានដែរបងស្រីលោកឡាអីបំភ័យកូនដឹងទេអូនមិនមាត់ទៅហេបងហ៊ានកាច់ដាក់អូនផងបងកាច់ដាក់តែយ៉ាងម៉េចបងកាច់ដាក់តែយ៉ាងម៉េចកូនស្មានថាអូនគឺជាកូនស្រីមន្ត្រីធំនៅផ្ទះបងគ្មានច្បាប់ទម្លាប់ថ្ងៃនេះបងប្រាប់អូនបើអូនចង់នៅផ្ទះគ្រួសារសុនបន្តទៀតត្រូវចេះធ្វើប្រពន្ធល្អគោរពបម្រើឪពុកម្ដាយក្មេកធ្វើការងារផ្ទះបើអូនចង់ធ្វើដូចពីមុនទៀតណាថ្ងៃនេះបងនឹងលេងអូនភ្លាមបងអាយ៉ាហួយអើកូនឈួតហើយឈួតហើយខ្ញុំឈួតហើយខ្ញុំចង់តែប្រឹងនៅការពីឈិនខ្ញុំទាមទារយុត្តិធម៌ឲ្យចុងឈិននឹងឡានជិះវិញអើមិនអាចល្មើសចំពោះម្នាក់នឹងទេខ្ញុំចង់ល្មើសចំពោះគេខ្ញុំចង់ល្មើសចំពោះគេតែប្រយ៉ាងម៉េចហួយអើខ្ញុំធ្វើអណ្ដាតក្នុងស្រុកប្រហែលឆ្នាំហើយថ្ងៃនេះខ្ញុំត្រូវតែប្រឹងគេអាយ៉ាហួយអើមិនបានទេចិត្តសិនទៅឲ្យតតានឹងគេបានទេឲ្យគ្រាន់តែជាមន្ត្រីតូចតាចមិនអាចជួបលោកម្ចាស់លីបានទេមួយរយៈមុនក្រែងថាលោកម្ចាស់ចាងត្រូវគេចាប់ខ្លួនឯងលោកម្ចាស់ចាងធ្វើស្អីកើពេញឈិនមិនបានផងមិនក៏ឯងហ៊ានតតានឹងគេមែនហើយពីមុនមិនមានលោកម្ចាស់ចាងតតាំងជាមួយនឹងកើពេញឈិនឥឡូវបែរជាជាប់គុកទាំងអយុត្តិធម៌នេះជាសង្គមស្អីតើមានច្បាប់មកពីណាពុកម៉ែ
អ្នកទៅពីកុំខត់ខ្ញុំអីទោះជាយ៉ាងណាស្អែកខ្ញុំនឹងសម្រុកចូលផ្ទះលោកម្ចាស់លីទៀមទាយុទ្ធធម៌ឲ្យចុងឈ្នះនឹងឡានជឹងហួយអើហួយអើអីនៅបងថាទៅមើលឥឡូវគិតធ្វើយ៉ាងម៉េចខ្ញុំយល់ថាហួយអើមានគ្រោះច្រើនជាងលៀបមានជោគបាយអីគេសម្រេចចិត្តថាទៅទៅហើយបើគេហ៊ានទៅអនាគតរបស់គេក៏ត្រូវជាប់ដែរជាប់ក៏ជាប់ទៅមន្ត្រីតូចតាចត្រូវគេគៀបបែបនេះមិនល្អជាជាងហើយថ្ងៃក្រោយបងនឹងបង្រៀនវិជ្ជាពេទ្យដល់គេឲ្យគេចេះជួយសង្គ្រោះមនុស្សជាមួយនឹងបងក៏ស្រួលជាងធ្វើមន្ត្រីរាជការដែរហើយយ៉ាបងនិយាយស្រួលណាស់បើហួយអើគ្មានអនាគតអ្នកនាងអ៊ីគិតយ៉ាងម៉េចបងហាលថ្នាំនៅទីធ្លាផងមិនដូចជាងងឹតហើយបងទៅសាថ្នាំសិនតាប៉ែចាំខ្ញុំទៅជួយសាណាបងម៉ៃហានេះឯងហៅពួកយើងថាម៉េចបងម៉ៃកូនមានផ្ទៃពោះពិបាកធ្វើដំណើរកូនមានសម្បត្តិមួយច្បាស់សំពឹងពុកម៉ែយកទៅជូនពុកខ្ញុំទាំងយប់ផងឡោឡោឡោហេមិនក៏មានរឿងបែបនេះកើតឡើងទៅវិញគឺលាលានជឺមើលតាមសបកក្រាស់ទន់ភ្លន់ណាស់បើជាចិត្តរឿងដូចជាដាច់ស្មានមិនដល់ពិតមែនខ្ញុំពិតជាស្មានមិនដល់មែនមែនហើយពិតមែនហើយពិតជាជឹងពិតមែនសុនហួយសុំជប់លោកម្ចាស់លីសុនហួយសុំជប់លោកម្ចាស់លីខាងក្រៅស្រីលូឡាស្អីគេនឹងសុនហួយសុំជប់លោកម្ចាស់លីសុនហួយអូគេជាកូនចៅរបស់ខ្ញុំទេមកពីខ្ញុំគ្រប់គ្រងមិនបានល្អខ្ញុំចេញតែមើលសិនហើយគេជួលមកប្រហែលជាមានរឿងអីបន្ទាន់ហើយមើលទៅនោះលោកម្ចាស់គេគ្រាន់តែជាមន្ត្រីទូចតាចអគេចូលមកជួបលោកម្ចាស់ដល់ផ្ទាល់ដូចជាប្រមាថលោកម្ចាស់ខ្លាំងពេកហើយអ្នកខ្ញុំថាអេមេរីទេអគេចូលមកជួបសូមគោរពលោកម្ចាស់មានរឿងអីនិយាយមកជួបសូមជម្រាបលោកម្ចាស់ចៅចង់ឈីងធ្វើអត្តឃាតក្នុងផ្ទះហើយបើអញ្ចឹងចៅចង់ឈីងមិនបានស្លាប់នៅខាងក្រៅទីមែនទេអត់ទេចៅចុងឈិញទៅមកដល់ផ្ទះនឹងរឿងលាវឡានជឿរៀបការលាវឡានជឿធ្វើអត្តឃាតគេក៏ធ្វើទៅតាមនាងដែរបើជាមានចម្លែកបែបនេះពិតជាស្មានមិនដល់មែនអេលាវឡានជឿក្រែងត្រូវលេងលះហើយមែនទេហេតុអីគេធ្វើអត្តឃាតទៅតាមលាវឡានជឿទៅវិញលោកម្ចាស់ពីមុនខ្ញុំកំសាមិនហ៊ានរាយការណ៍ចៃចុងឈិញនិងលាវឡានជឿស្គាល់គ្នាតាមរយៈបទភ្លេងចំណុលចិត្តដូចគ្នាមានចិត្តដូចគ្នាហើយក៏ស្រឡាញ់គ្នាដោយសារម្ដាយគេយកការស្លាប់មកគំរាមគេទើបគេបង្ខំចិត្តលែងលះឡានជឿដើម្បីអាចទទួលលាវឡានជឿទៅគ្រួសារជឿវិញចៃចុងឈិញបានសរសេរលិខិតផ្ញើជូនលោកម្ចាស់សង្ឃឹមថាលោកម្ចាស់អាចជួយដល់ពួកគេបែរជាផ្ទុយស្រឡះនៅតែបង្កឲ្យមានសោកនេតកម្មបែបមិនកាត់ឡើងទៀតមិញលោកអាយនិយាយស្អីគេលិខិតលិខិតលិខិតស្អីទៅមុនចៃចង់ឈិញទៅឆៃសាងគេបានពឹងលោកម្ចាស់វាងនិងលោកម្ចាស់ចាងជួយផ្ញើជូនលោកម្ចាស់អើលោកវងអើណាលិខិតនោះលិខិតអីចៃចង់ឈិញមិនបានយកលិខិតឲ្យខ្ញុំទេលោកសិនហួយអាយចង់មូលមកកែលោកវងផងមែនទេលោកម្ចាស់សម្ដីរបស់សិនហួយមិនអាចទុកចិត្តបាននោះទេលោកវ៉ាងបានទទួលលិខិតឬអត់នោះនៅណាទៅដឹងទៅឥឡូវនេះចៅចង់ឈិញស្លាប់ហើយរឿងនេះក៏គ្មានសាក្សីនៅដែរលោកម្ចាស់កាពីឈិនគឺពួកលោកសុំកលុំគ្នាធ្វើឲ្យចៅចង់ឈិញស្លាប់សុនហួយឯងកុំចិត្តតែនិយាយណាពួកយើងសុំកលុំគ្នាស្អីទៅកាពីឈិនគឺពួកលោកយកលិខិតរបស់ចង់ឈិញលាក់ទុកបង្កឲ្យមានសោកនេតកម្មលើកនេះតែនិយាយបែបនេះតើឯងមានផុសតាំងដែរអត់ហ៎លិខិតឯងនិយាយតើនៅឯណាដែរទៅហ៎អញយកចេញមកអញយកចេញមកពួកយើងមើលទៅនេះលិខិតកណ្ដាលទីនេះមិនមែនជុំចិត្តទៅសម្រាប់ចៅចុងជីនោះទេ
គឺការពិនិត្យជាអ្នកបញ្ជាទេសុទ្ធតែការពិនិត្យជាអ្នកបញ្ជាទាំងអស់ការពិនិត្យអាយនំទុកដល់ខ្ញុំខ្ញុំនឹងបកអក្រាតពីឯងយើងនឹងយកគុណលៀងទៅនំគេទៅទៅលេងតាតាឆាប់ឡើងការពិនិត្យពីចាស់ថាធ្វើអក្រក់បានអក្រក់ធ្វើល្អបានល្អគ្រាន់តែយកនឹងឆាប់តែប៉ុណ្ណោះការពិនិត្យទីបំផុតថ្ងៃនេះទេវតាបើកប្រណេតហើយហ៊ឺណាតាតាណាតាអូលោកម្ចាស់ចាំងថ្ងៃនេះបើលោកម្ចាស់មកមិនទាន់ទេប្រហែលអ្នកចាប់គុកបន្ទាប់គឺខ្ញុំហើយបើមិនមែនខ្ញុំជាប់គុកខ្ញុំរកចិត្តទៅធោះឲ្យចៃចំឈិនយូរហើយសុំសួរលោកម្ចាស់ថាលោកម្ចាស់ធ្វើយ៉ាងម៉េចទៅចេញបាននោះក៏ត្រូវតែអរគុណឪពុកខ្មែររបស់ឯងគឺគាត់ជួយលុបលាងទោសឲ្យខ្ញុំណាលោកម្ចាស់អីត្រូវហើយមិនក៏គាត់ដឹងរឿងនេះដែរឲ្យមិនដឹងទេខ្ញុំស្មានថាឯងទៅរកគាត់ឲ្យជួយតើឬមួយប្រពន្ធខ្ញុំនៅនេះខ្ញុំញ៉ាំតែណាអាយមកខ្ញុំមកអាយចាប់ខ្ញុំនៅខាងក្រៅចាស់ហ្នឹងអាយមកជួយដំណើរជាងមែនទីបងជាដូនមួយបងធ្លាក់ខ្លួនដូចជាពេលនេះដោយសារអ្នកណាដោយសារមនុស្សពីរនាក់ម្នាក់បងស្អប់ដល់ឆ្អឹងម្នាក់ទៀតបងស្រឡាញ់ស្ទើរលេបបងយល់ខុសហើយមិនមែនដោយសារពួកគេទាំងពីរទេគឺដោយសារបងខ្លួនឯងមកពីបងចិត្តចង្អៀតនិងមានភាពលោភលន់ធ្វើបាបបងគេថាមានចិត្តទូលាយមិនចេះគំគួនបងមិនអាចចោះសម្រងជាមួយនឹងចៅចុងឈីងដែលជាថ្នាក់ក្រោមរបស់ខ្លួនក្នុងចិត្តបែរជាមិនអាចបំភ្លេចលាវឡានជឺដែលមិនមែនជារបស់បងបងប្រើស្នាដៃថោកទាបជាច្រើនដើម្បីបំបាយពួកគេដល់ថ្នាក់រកមនុស្សឲ្យតាមសម្រាប់ចៅចុងឈីងតាហេតុអីឬមួយពួកគេស្រឡាញ់គ្នាមានកំហុសខ្ញុំដឹងបងពិតជាស្រឡាញ់លីឡាំជឺដោយស្មោះខ្ញុំក៏ស្រឡាញ់ចុងឈេងដោយស្មោះដែរប៉ុន្តែមនោសញ្ចេតនាមិនអាចបង្ខំបានទេបើមិនមែនជារបស់បងហើយទោះជាដណ្ដើមយកក៏មិនបានដែរហេតុនេះមនោសញ្ចេតនាចំពោះចុងឈេងទោះជាខ្ញុំឈឺចាប់ក៏ត្រូវតែលែងដៃបើសិនជាការនោះបងលែងដៃនោះឡានជឿប្រហែលជាមិនស្លាប់នោះទេពេលនេះគួរតែនាងអាចរស់នៅបានយ៉ាងសប្បាយរីករាយថែមទៀតផងទីបំផុតបងគិតយល់ហើយយល់ហើយតែពីហួសពេលដែរហើយ
ពួកគេទាំងពីរនេះមិនអាចរស់ឡើងវិញបាននោះទេចំណែកជីវិតរបស់បងវិញក៏ចិត្តដល់ត្រូវដល់ពេលបញ្ចប់ដែរបើពិតជាមានចិត្តក្រៃពិតមែននោះមនុស្សតើអាចមានចិត្តក្រៃទេតោះទៅតើអាចគិតយ៉ាងម៉េចទៅខ្ញុំនៅអាចគិតយ៉ាងម៉េចទៀតឆាកជីវិតរបស់ខ្ញុំដោយពាក្យមួយឃ្លាចិត្តខ្ពស់ជាងមេជីវិតស្ដើងជាងក្រដាសខ្ញុំចង់សង់ផ្ទះតូចមួយនៅក្នុងដីរបស់លោកពុករាល់ថ្ងៃទៅមើលភ្នូររបស់ឡានជឺហើយនឹងចង់ឈីងធ្វើជាអ្នកយាមភ្នូឲ្យពួកគេចំណេះខ្ញុំមិនដឹងខ្ញុំនឹងរកគ្រូបង្រៀនប៉ុន្មានអ្នកមកជួយសរសេររឿងនិទានរបស់ឡានជឺនឹងចង់ឈីងទុកបន្តដល់អ្នកជំនាន់ក្រោយកុំឲ្យជន់ដានបែបនេះទៀតបើសិនជាបងអាចនៅរស់ហ៎មកស្ដាយក្រោយណាអត់អីមកត្រូវនៅបែបនេះអត់អីអត់អីក៏បងធ្វើអ្នកទៅជាបងដាក់បណ្ដាសាបងបងស្ញប់ស្ញែងមនុស្សដូចជាលោកចៅនិងចៅចុងឈិញឡាបងក៏ចង់ទទួលបានការគោរពការស្រឡាញ់ពីអ្នកដទៃដូចគ្នាដែរណាប៉ុន្តែបងគ្មានឱកាសទៀតនោះទេយ៉ាអូយស្អាតណាស់អើកូនបងអូសម័យអូនអូនស្អាតណាស់អត់ស្រឡៃមកឲ្យបងអោបបន្តិចបានណាមកអើហួយអើប្រយ័ត្នប្រពន្ធឯងមានផ្ទៃពោះផងណាមើលបងសុខចិត្តពេកហើយភ្លេចកូនរបស់យើងឲ្យឈឹងបងពុកក៏ចាំដែរពុកអាចព្យាបាលមុខនាងសោះមិនក៏ទៅតែព្យាបាលពេលមុនពុកប្រាប់អូនរួចហើយពេលណាអូនកែច្រឹកអក្រក់បានពេលនោះគាត់នឹងព្យាបាលមុខរបស់អូនកាលនោះអូនស្មានថាពុកនិយាយតាមខឹងពងម៉ែអធិស្ឋានឲ្យខ្ញុំផងពីមុនសិតតែខ្ញុំមិនល្អកូនស្រីអើយមិនបាច់បន្ទោសខ្លួនឯងពេកទេណាដឹងខុសចេះកែទទួលបានការអធិស្ឋានអូនសម្លាញ់មិនក៏អូនស្រាប់តែកែប្រែចរិតអាក្រក់បានអូនរំភើបចិត្តដោយសាររឿងរបស់ឡានជឿនឹងចុងឈិញពួកគេឆ្លងកាត់ឧបសគ្គច្រើនដល់ម្លឹងនៅតែអាចស្រឡាញ់គ្នាស្នេហ៍មមជាងមាសអូនពិតជាស្ញប់ស្ញែងពួកគេណាស់អូនក៏ចង់មានស្នេហាដូចជាពួកគេដែរហេតុនេះទើបអូនសម្រេចកែប្រែចរិតអាក្រក់រស់នៅជាមួយបងឲ្យបានល្អប៉ុប៉ុល្អហួយអើតទៅពេលឯងដេកឯងអាចបែរខ្នងហើយណាអូអឺ
Mai, mai tôi chết cho. Tôi chỉ không đá xong tiền. Cái mai hộp cho sự bẹo cực bọn đài. Khiếm nâng cắt tới nhiều. Mới thay mai rồi hốt đào tì bóng phốt. Mình được chân này tì. Khiếm mình có bây nâng làn chư tì. Mai. Nè. Dịt dịt. Dục bên mà. Nè tương bì, sửa khả nế tâm rời dạ bọt phêng. Mà nô sân chết tình nà, chỉ rì chỉ rì nà. Sẽ lành khả nế đòi xa mò xa mạ. Tại prom lì khách mân phần này xa. Rốt mân á chụp chùm. Su sẽ làm cầm đỏ khả nế. Tăng ta bị bỏ ràn mò. Miên ca bọt bà chế chả nà. Tại ta nà nà thu lập khuyên ca. Bọt bà. Đó sọc sang ở đây đôi chân nè đại tư. Nè tự ngọt nè bạp chồng phong. Bạm rồi chân nằm ở nì. Nhưng mình thử lập lưu tì. Hỏi khi nhầm có mặt đã thử lập chút bật tè. Cú ai sẽ đại. Cú ai sẽ đại xin khâm thân ạ chân nàng kỳ rồi. Nâng chọn chậm mình phân lịch.
รื้อมันสบายมันนิดมันมันมาปีจำง่ายรื้อมันริกรีเนี่ยดอกตีมันจลปีขย่มแต่ขย่มมันคังรื้อมันแม่มนุษย์ประกอบน้อยสละทอคงชื่อชื่อโปรธาเรียนพร้อมรำลักลางไว้พอรื้อมันสบายมันมาปีจำง่ายรื้อมันริกรีโอ้ลูกกระสมองลูกกระสมองมาไปไหนลูกกระสมองลูกกระสมองมาไปไหนไอ้กระสมองลูกกระสมองไปไหนลูกกระลูกกระไตนะพวกช่างนักลูกกระนะคือลูกกระนึกอะไรต่อแสนช่างมุ้ยนะลูกกระไม่ก็ไปเอากระเมนตีกระเหมือนที่กระบังดีเต้เต้เพื่อตัวพันนะไม่ใช่ลูกกระแต่จะบังคณีเมนตีแม่นเฮ้ยเอาแต่มิสเตอร์ผู้ยืนตรึกแต่ตื่นจะบังจังจะบังคณีสบายเต้จะบังคณีมันติ้งกับบ้านสบายได้ครูสังคมท่าผู้อายมันจุบสังคริมจริงระหดนะจังลูกกระโดดผู้ยืนแต่ตาเล่นแต่ให้น้องผู้ยืนแต่เล่นแต่ผู้ยืนแต่เล่นแต่ครูน้องผู้อายเล่นเจ้านะเย่เอาไปเอาไปฉันได้ครูอาชีพไรเตยเจ้าเตยตามคลายหนุกเจ้าเอ๊ะอ้าวตัวไอ้ชาวบ้าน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 มาขนมอ่ะชับไลน์สบายดีมาขนมอ่ะชับไลน์มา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 รถตมกตีสบายดังสบายดังสบายจัดหน้าบ้านมาขนมไลน์ทอฮายThank you.
相随，怎奈何却之间伤心泪，此情难圆一言成灰，人生如此刻骨时间几回，梦的是你念的是我，谈情路漫漫人憔悴，念的是你盼的是我，待时间轮回来生再会。是我待时间轮回来生再会，孔雀